ដំណឹងល្អដំណឹងល្អថ្ងៃនេះខ្ញុំនឹងបង្ហាញព័ត៌មានច្បាស់ការមួយគឺជាដំណឹងដែលរំភើបដំណឹងដែលសាទរពីប្រជាពលរដ្ឋកម្ពុជាជាច្រើនបងប្អូននេះបើតាម page Facebook ឈ្មោះថាហង្សមនីរស្មីដែលគឺជា page មួយដែលផ្ដល់ព័ត៌មានជាក់លាក់ច្បាស់ការហើយគាត់ក៏ជាយោធាម្នាក់ដែរបងប្អូនហើយគាត់បានផុសថាភ្នំទ្របភ្នំ500ហើយនឹងផ្ទះក្រហមខ្មែរយើងគឺកាន់កាប់ទាំងស្រុង100%បងប្អូនហើយនេះគឺជាព័ត៌មានផ្លូវការមួយបងប្អូនបើជាបើមិនមែនជាព័ត៌មានផ្លូវការគាត់មិនផុសទេបងប្អូននេះគឺជាព័ត៌មានផ្លូវការដែលបងប្អូនអាចទុកចិត្តបានអាចរំភើបបានបងប្អូននេះនេះគឺជាសមិទ្ធផលល្អមែនទែនសម្រាប់ការលះបង់របស់វីរៈកងទ័ពរបស់យើងបងប្អូនហើយហើយហើយមុននេះតិចបងប្អូនប្រហែលជាឃើញហើយក្នុងคลิปវីដេអូដែលទាហានស្ទៀមបើកបុករថក្របើករថក្របុកបុកអឺបុកអឺបុកខាងទ្វារប៉ុស្តិ៍ហ្នឹងបងប្អូនពេលនេះគឺឃើញ page របស់អឺ page ដដែលបងប្អូន page ឈ្មោះហង្សមនីរស្មីឬក៏ page ស្មីបងប្អូនបានផុសថាទាហានសៀមបានក្លាយជាជី6នាក់បងប្អូនជាមួយនឹងរថក្រោះផងដែរដែលដែលធ្វើការឈ្លានពានមកចូលទឹកដីកម្ពុជាហើយទាហានកម្ពុជាបានធ្វើការកំទេចចោលទាំងអស់បងប្អូន។